អនុញាគរុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រីក្ដៅក្ដៅពេលនេះក្រសួងអប់រំប្រកាសបတ်ស្លារិនទាំងរដ្ឋនិងឯកជនទូទាំងប្រទេសចាប់ពីថ្ងៃនេះតទៅលោកបណ្ឌិតសភាចាហងជួនរងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី16ខែមិនិលឆ្នាំ2020នេះ បានចេញសេចក្តីណែនាំបន្តមួយដោយសម្្រាចអ៊ុយស៉ានិងនិស្សិតគ្រប់កម្រិតសិក្សាទាំងអស់នៅទូទាំងប្រទេសឈប់សម្រាកមុនកាលកំណត់ចាប់ពីថ្ងៃនេះរហូតដល់មានការជុំដំណឹងថ្មីការសម្្រាចរបស់ក្រសួងអប់រំនេះធ្វើឡើងដើម្បីជាវិធានការបង្ការនិងទប់ស្កាត់ជាបន្តនៅភូមិរីករៀលដាលជំងឺ Covid-19 សេចក្តីណែនាំ របស់กระทรวงអប់រំដល់បណ្ដាញព័ត៌មាន Fresh News ទទួលបានកាលពីព្រឹកថ្ងៃទី16ឆ្នាំ2020នេះបានណែនាំឲ្យក្របគ្រឹះស្ថានចំណេះទូទៅបឋមសិក្សាដល់មជ្ឈមសិក្សាទុតិយភូមិនិងមតីសិក្សាគ្រប់កម្រិតទាំងរដ្ឋនិងឯកជនត្រូវអនុវត្តវិសមាកាលតូចមុនកាលកំណត់ចាប់ពីថ្ងៃនេះតទៅរហូតដល់មានការជួលដំណឹងថ្មីសម្រាប់សាលារៀនដល់មិនតាន់បញ្ចប់ ការវេតម្លាយលទ្ធផលសិក្សាត្រូវឲ្យយកលទ្ធផលសិក្សាជាមុំក្នុងបន្ទុកប្រចាំខែចាប់ពីខែធ្នូឆ្នាំ2019រហូតដល់ខែកុម្ភៈឆ្នាំ2020ជាមុំខ្ញុំពាក់បន្ទុកប្រចាំខំមេសលើកទី1 ក្រសួងបន្ទោថាចំពោះគ្រឹះស្ថានបណ្ដោះបណ្ដាលគ្រូនិងគ្រឹះស្ថានអូដំសិក្សាទាំងរដ្ឋនិងឯកជនត្រូវអនុញ្ញាតអស់និស្សិតឈប់សម្រាកចាប់ពីថ្ងៃនេះរហូតដល់មានការជួលដំណឹងថ្មីហើយត្រូវប្រមូលពរមាននៅរាល់ការធ្វើដំណើរ កាវិធិទស្សនកិច្ចកាវិធិសិក្សាទៅកាន់ប្រទេសផ្ទុះ COVID-19 ក្នុងអំឡុងពេល14ថ្ងៃមុនថ្ងៃទី16ខែមីនាឆ្នាំ2020ប្រសិនបើមាននីស័តដែលធ្លាប់ចេញទៅក្រៅប្រទេសមានការសង្ស័យបញ្ហាសុខភាពអាចទំនាក់ទំនងទៅលេខ115ដោយឡែកសម្រាប់2មន្ទីរអប់រំយុវជននិងកីឡាក្រសួងតម្រូវឲ្យ ក្រមការងារតុបស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ដើម្បីតាមដាននិងរីការហេដ្ឋារចនាសម្ព័ន្ធដែលវាកើតឡើងមានចម្ពោះបុគ្គលិកអបរំនិងសះសានុសះនឹងផ្ដល់ពរមេនដល់ក្រសួងអប់រំរៀងរាល់ថ្ងៃចម្ពោះមេដាបៃដាអាណាព្យាបាលសះក្រសួងសូមលើកទឹកចិត្តជំរុញឲ្យកូនចៅធ្វើស្វ័យសិក្សានៅតាមផ្ទះ នឹងត្រូវមើលថែកូនចៅនិងជីវៀងទៅកន្លែងមួយចំនួនដែលប្រជុំមុខនឹងការឆ្លងខ្ពស់ដូចជាកន្លែងហាលតឹងកន្លែងហាត់ប្រានសួនកបម៉ានិងកន្លែងផ្សេងទៀតដែលមានហានិភ័យជំងឺ Covid-19 ចាចាប់ពីថ្ងៃនេះតទៅស្ថានទូតតាមប្រទេសមិនថារដ្ឋមិនថាឯកជននោះទេគឺត្រូវបានឈប់សម្រាកក្នុងវិសមកាលតូចមួយហើយនឹងចូលវិញនៅពេលដែលក្រសួងធ្វើកាយជូនដំណឹង ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ចា៎ហើយតេតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា